បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលជា Channel មួយដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូននេះអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទបើសិនជាបងប្អូននេះមានចំណាប់អារម្មណ៍ពាក់ព័ន្ធនឹងការរៀនរកលុយជាមួយ YouTube ពិតជារកលុយបានពិតប្រាកដមែនបងប្អូនណាប៉ុន្តែសំខាន់គឺ Original Video គឺជាវីដេអូដែលផលិតដោយខ្លួនឯងបាទនេះគឺជាមូលដ្ឋានគ្រឹះក្នុងការបង្កើតនៅ Channel ដូចជាមូលដ្ឋានគ្រឹះផ្នត់គំនិតដើម្បីឲ្យបងប្អូនទទួលបាននូវភាពជោគជ័យនៅលើប្រព័ន្ធ YouTube បាទតាំងពីការបង្កើតដំបូងរហូតទៅដល់ទទួលបើកលុយតែម្ដងគឺជាទ្រឹស្ដីសម្រាប់បងប្អូនគ្នាថាយើងគួរតែបង្កើត YouTube ដើម្បីរកលុយតាក់ឬយ៉ាងណាអូខេយើងអាចគ្រាន់តែថតវីដេអូផុស YouTube ក៏បានលុយដែរបាទទំនេរណាយើងប្រសើរជាងយើងថតរូបភាពថតអីលេងតែពេលយើងថតបានអញ្ចឹងហើយយើងគាត់តែផុសចូល YouTube ទៅយូរនឹងគង់ឆាប់យើងទទួលបានជោគជ័យតែម្ដងសំខាន់គឺ original video បាទអរគុណបងប្អូនដែលមិនចេះធ្វើ YouTube គឺត្រូវតែរៀនណាដល់ពេលរៀនបងប្អូនចូលទៅកាន់ Channel សមាគមកម្ពុជាហើយសូមមកកាន់ playlist សម្រាប់កុំព្យូទ័រនេះសម្រាប់ទូរស័ព្ទដៃមួយនេះអញ្ចឹងងាយស្រួលទេបងប្អូនគ្នាគ្រាន់តែមានវីដេអូហើយរៀនពីទ្រឹស្ដីរបៀបរៀបចំ channel របៀប upload តិចទៅគឺយើងអាចធ្វើបានហើយពេលដែលយើងគ្រប់គោលការណ៍ 4000 មក 1000 subscribe គឺយើងអាចរកលុយបានជាមួយ YouTube តែម្ដងបាទអរគុណច្រើននេះគឺជាអត្ថប្រយោជន៍ល្អសម្រាប់បងប្អូនគ្នាគឺអត់ខាតទេបងប្អូនគ្នាណាមានដំណើរកំសាន្តយើងយកមក upload ចូល YouTube ទៅយើងទុកបានទាំងវីដេអូផងយើងអាចរកលុយបាននាពេលអនាគតផងបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការ promote channel ដើម្បីឲ្យបងប្អូនទទួលបាន subscribe កាន់តែច្រើនបាទដែលជា channel ទី1ឈ្មោះថា លយកថបាទលយកថគឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងកុំព្យូទ័រដែលផ្ដោតសំខាន់ឥឡូវនេះគឺគាត់ផ្ដោតទៅលើ Excel បាទដែលគាត់ធ្វើយូរហើយប៉ុន្តែឥឡូវទៅតែចាប់ផ្ដើមឡើងវិញព្រោះឥឡូវនេះគឺការរកលុយតាមប្រព័ន្ធអនឡាញដូចជា YouTube គឺមានការរីកចម្រើនច្រើនមែនទែនហើយបងប្អូនខ្លះបើគាត់ធ្វើជោគជ័យគឺច្រើនមែនទែនបងប្អូនណាច្រើនជាងប្រាក់ខែយើងធ្វើការទៀតមិនធម្មតាទេណាអានេះមិនមែននិយាយលេងទេគឺជាការពិតបើសិនជាបងប្អូនទាំងអស់គ្នាព្យាយាមផលិតនៅវីដេអូដែលមានគុណភាពតាក់ទាញអ្នកទស្សនាអញ្ចឹងគឺយើងទទួលបានពិតប្រាកដមែនបាទតិចឬច្រើនត្រូវតែបានសំខាន់ original video បាទបញ្ជាក់ហើយបញ្ជាក់ទៀតគឺ original video បាទអញ្ចឹងបងប្អូនកុំភ្លេចចូលគ្រប់គ្រង channel លយកដើម្បីសិក្សាពាក់ព័ន្ធនឹង Excel ផងហើយក៏ទទួលបានការគ្រប់គ្រងត្រឡប់មកវិញពីបងប្រុសផ្ទាល់ផងដែរបាទអរគុណណាមើលឲ្យបាន3នាទីឡើងចាំclick like comment ហើយ subscribe រឿងចុច notification ឬមិនចុចជារឿងរបស់បងប្អូនទេសំខាន់ឲ្យតែបានចុច subscribe បងប្អូនណាហើយ subscribe បានលុះត្រាតែយើង sign in បើអត់ sign in ទេយើងអត់ចូលរួចទេឃើញទេបាទមាន account ទើបអាច subscribe បានបាទអរគុណច្រើនអញ្ចឹងកុំភ្លេចគ្រប់គ្រងទាំងអស់គ្នាបាទ channel ទី2ឈ្មោះថា Cartoon Drama បាទ Cartoon Drama គឺជា channel មួយដែលធ្វើពីតុក្កតាបាទមិនមែនជាការសម្ដែងតុក្កតាទេប៉ុន្តែគឺជាការបង្រៀនពាក់ព័ន្ធនឹងការធ្វើតុក្កតាអញ្ចឹងល្អមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាបាទល្អណាស់សម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តធ្វើលក្ខណៈបែបតុក្កតាអញ្ចឹងគឺល្អគឺរបៀបគូរូបគូអីបែបតុក្កតាណាកុំភ្លេចចូលគ្រប់គ្រង channel Cartoon Drama និងទទួលបាន subscribe ពីម្ចាស់ channel ផងដែរហើយគឺជាការស្គាល់គ្នារវាងបងប្អូនដែលចូលចិត្តគូគំនូផងដែរបាទ channel បន្តទៀតគឺឈ្មោះថា Inoy Tos Inoy ណានេះលក្ខណៈភ្ញាក់ទេបងប្អូនណាឈ្មោះ channel គឺភ្ញាក់ Inoy បាទអូខេនេះក៏ប្លែកលេងទេប៉ុន្តែវាជាការពិតបាទអរគុណអញ្ចឹង channel របស់គាត់នេះគឺជា channel បែបចម្រុះជាមួយ original និងរបស់គេប៉ុន្តែគឺផ្ដោតសំខាន់គឺថ្ងៃក្រោយមុននឹងក្រោយក៏គង់តែលុបវីដេអូគេទេបាទអញ្ចឹងគ្រាន់តែចែករំលែកដល់បងប្អូនគ្នាឲ្យដឹងថាវីដេអូបែបនេះគឺមិន approve ទេជួនទេ channel បែបនេះគឺមិន approve ទេប៉ុន្តែបន្តិចទៀតគាត់នឹងធ្វើការដកចេញហើយនឹងផុស original វិញប៉ុន្តែដោយគាត់មានស្នាដៃជាមួយនឹងការធ្វើតុក្កតាមយ៉ាងដែរនេះអូខេទាំងការកាត់តជាមួយនឹងការបញ្ចូលសលេងគឺគាត់ធ្វើខ្លួនឯងបាទអញ្ចឹងគឺជាឱកាសមួយដែលបងប្អូននាងស្គាល់អ្នកធ្វើតុក្កតាមួយរូបផងដែរបាទពេលខ្លះគេផុសបែបនេះដើម្បីយក subscribe ប៉ុន្តែពេលដែលបាន subscribe ហើយគេនឹងធ្វើការលុបវីដេអូចេញវិញប៉ុន្តែប្រយ័ត្នណាបើសិនជាយកទៅប៉ះចំហានិភ័យគឺខូច channel តែម្ដងពេលខ្លះវា disable channel ពេលខ្លះវា suspend account បាទអូខេអញ្ចឹងអត់អីទេគាត់គ្រាន់តែចង់បាន subscribe ទេអញ្ចឹងគាត់នឹងសង subscribe បងប្អូនទាំងអស់គ្នាវិញដោយគាត់នឹងផលិត original ដាក់ចូលទៅវិញបាទអរគុណច្រើនហើយ channel បន្តទៀតឈ្មោះថា Rian Gaming បាទ Rian Gaming គឺជា channel មួយដែលធ្វើពី game បាទគឺជា game Fire
បាទអូខេបងប្អូនអរគ្នាដែលលេងហ្គេមគឺពិតជា score ហើយពាក់ព័ន្ធនឹង game fire អញ្ចឹង complete control ទាំងអស់គ្នាឥឡូវនេះបានមក K subscribe ហើយគាត់នឹងព្យាយាមសងបងប្អូនអរគ្នាវិញដើម្បីភាពជោគជ័យនៅលើ 4000 ម៉ោងបន្តទៀតបាទ 1000 subscribe ត្រូវបានជោគជ័យហើយប៉ុន្តែគាត់ត្រូវការ 4000 ម៉ោងបន្ថែមអញ្ចឹងបងប្អូនអរគ្នាចូលទៅមើល channel គាត់3នាទី4នាទីទៅ click subscribe ជីក comment ទៅដើម្បីទទួលបាន subscribe ពីគាត់មកវិញប៉ុន្តែណាកុំនិយាយថាសងផងជាវផងចុចរួចហើយមកពីសមាគមមិនបាច់ទេឲ្យទៅមើលវីដេអូគាត់ថាតើវីដេអូនឹងចង់និយាយពីអីបង្ហាញពីអីលេងល្អណាស់បាញ់បានល្អហ្គេមនេះល្អមែនអានេះគឺសិតតែភាសាការទូតទាំងអស់អញ្ចឹងវាអត់ប៉ះពាល់ដល់ការលេងសាប់ for សាប់ទេបាទអរគុណច្រើនត្រូវចេះប្រើភាសាការទូតបងប្អូនគ្នាបាទ channel បន្តគឺឈ្មោះថា Putro Cambodia បាទ Putro Cambodia គឺជា channel មួយដែលធ្វើពី Tro អញ្ចឹងបងប្អូនដែលចង់សប្បាយរីករាយអាចចូលទៅកាន់ channel Putro Cambodia បានបាទអរគុណហើយ channel បន្តឈ្មោះថា LN Cooking Food Model ដែលជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការធ្វើម្ហូបអញ្ចឹងបងប្អូនអាចចូលទៅសិក្សាជាមួយនឹងវិធីធ្វើម្ហូបប្លែកៗជាមួយគាត់ផងដែរបាទឥឡូវនេះបងស្រីចាប់ផ្ដើមផលិតនៅវីដេអូហើយទោះបីជាស្ត្រីមេផ្ទះឬក៏អ្នកធ្វើការក៏ពិតមែនប៉ុន្តែថ្ងៃចុងសប្តាហ៍គាត់មានពេលវេលាថតបាទមិនថតនេះថតអត់ខាតពេលវេលាណាបងប្អូនណាគាត់ត្រូវរៀបចំអាហារប្រចាំថ្ងៃដូចគ្នាអញ្ចឹងគាត់គ្រាន់តែចំណាយពេលជាងមុនបន្តិចត្រូវការរៀបចំគ្រឿងដែលស្អាតទៅចាប់ដើមថតដល់ពេលយើងធ្វើហើយគឺយើងបរិភោគតែម្ដងអញ្ចឹងគឺជាអាហារដែលធ្វើប្រចាំថ្ងៃអញ្ចឹងអត់មានខាតបងអីទេបាទបានទាំងម្ហូបអាហារប្រចាំថ្ងៃដ៏ឆ្ងាញ់ហើយព្រោះពេលដែលធ្វើណាត្រូវការគ្រឿងត្រឹមត្រូវមែនទែនដើម្បីបង្ហាញដល់បងប្អូនគាត់ធ្វើផ្សេងអញ្ចឹងអត់អាចធ្វើគេហៅថាលំបានទេអញ្ចឹងទាំងគ្រឿងទាំងការផ្សំទាំងអស់គឺឆ្ងាញ់តែម្ដងព្រោះមានការថ្លឹងថ្លែងច្បាស់លាស់បាទអរគុណអញ្ចឹងបងប្អូនអ្នកដែលចង់ធ្វើម្ហូបក៏អាចសិក្សាពីគាត់បានគឺជាស្នាដៃបាទបងប្អូនយើងផ្លេចថាគាត់នៅខេត្តណាណាបើចាំខ្ញុំប្រាប់ទាំងអស់គ្នាហើយបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណា LN Cooking Food Model បាទហើយឥឡូវបងស្រីមិនទាន់ចេះរៀបចំ channel ទេព្រោះតែមាន4វីដេអូទេនៅពេលដែលមានប្រហែលជា20វីដេអូខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការរៀបចំ channel បន្តទៀតហើយខ្ញុំនឹងលើកយកមកការប្រម៉ូទម្ដងទៀតនៅពេលដែលវីដេអូច្រើនបាទអរគុណច្រើនអញ្ចឹងបន្តទៀតគឺឈ្មោះថា 2SV Funny KH បាទ 2SV Funny KH មិនទាន់ចេះរៀបចំផ្នែកខាងមុខទេហើយជាមួយវីដេអូក៏អូខេបែប primitive ចម្រុះហើយបដាលនេះបើសិនជាអាចដកចេញទេណាបើសិនជាធ្វើ primitive សតអញ្ចេះអូខេព្រោះមើល view បងប្អូនណាឃើញមួយឆ្នាំ ago បានតែប៉ុណ្្នឹងទេប៉ុន្តែបើសិនជាថតខ្លួនឯងមិនបាច់លុបក៏បានដែរប៉ុន្តែបើយកពីគេសូមលុបចេញបាទព្រោះ channel យើងគឺបែប content primitive បាទហើយមានការ playlist អូខេតែពិតត្រូវមាន playlist បដាលមួយទៀតណាបាទអរគុណច្រើនអញ្ចឹង complete control channel 2SV Funny KH បាទ channel បន្តគឺឈ្មោះថា Chicken Cambodia បាទធ្នាក់មន់ព្រៃបាទធ្នាក់មន់ព្រៃនេះសូមកុំបង្ហាញពាក់ព័ន្ធនឹងការតាក់មន់ណាធ្នាក់មកពីការតាក់អញ្ចឹងទេបាទអញ្ចឹងតាក់មិនតាក់ទៅប៉ុន្តែសំខាន់ជាងគេគឺឲ្យទៅដល់ clip ប្លង់តាក់មន់ត្រូវទៅដកចេញជាដាច់ខាតបាទព្រោះជាការរំលោភបំពានសត្វព្រៃអូខេវាខុសច្បាប់សត្វព្រៃណាបាទខុសច្បាប់អញ្ចឹងត្រូវទៅដកចេញហើយមានការជុលមន់ជុលអីណាប្រយ័ត្នប្រយែងទេបើសិនជា approve ក៏ដុល្លារពណ៌លឿងដែរបើមិនអញ្ចឹងទេគឺអត់ហើយបើសិនជាយកវីដេអូគេអញ្ចឹងអីបើសិនជាវីដេអូរបស់គេណាបាទសូមដកចេញបើសិនជាស្នើទៅមិន approve ណាអូខេបើសិនទៅ approve វាថាជាសំណាងរបស់យើងប៉ុន្តែបើស្នើទៅអត់ approve ទេគឺជាកំហុសរបស់យើងដែលយកវីដេអូគេមកផុសដើម្បីភាពតាក់ទាញទាំងចំណងជើងទាំងកាយវិការរូបភាពអីគឺសុទ្ធតែវិធីដែលយើងចង់បាន view ទៅបានសាប់បាទអញ្ចឹងបើសិនជាមានការខុសឆ្គងលើការមិន approve គឺមកពីវីដេអូនោះហើយបាទអរគុណហើយសង្ឃឹមថាជូនពរនឹងទទួលបានជោគជ័យនៅពេលឆាប់បាទចំពោះ Chicken Cambodia ណាហើយកុំភ្លេចសងបងប្អូនយើងផងឥឡូវបានមក K ហើយអញ្ចឹងកុំភ្លេចសួយសងបងប្អូនយើងផងបាទអរគុណច្រើនបាទ channel បន្តទៀតគឺឈ្មោះថា Music Karaoke បាទជាតន្ត្រីបែប Karaoke ដែលបងប្អូនអាចយកទៅច្រៀងបានជា play shot បាទអូខេនេះគឺចំណងជើងអីគឺស្រួលសម្រាប់បងប្អូនទាំងគ្នាបាទពេលខ្លះចំណងជើងនិង background យើងដាច់គ្នាបន្តិចណាដូចចេះអីបើសិនយើងមើលអត់ឃើញណាអញ្ចឹងយើងបន្លំអញ្ចឹងពេលខ្លះយើងត្រូវធ្វើឲ្យចំណងជើងលេចធ្លោឡើងបន្តិចដើម្បីងាយស្រួលដល់អ្នកយកទៅច្រៀងអូខេអញ្ចឹងបងប្អូនកុំភ្លេចណាបានទាំងចម្រៀងច្រៀងលេងហើយស្គាល់ទាំងគេហៅថា channel ល្អសម្រាប់ច្រៀងកម្សាន្តហើយកុំភ្លេច subscribe ទាំងអស់គ្នាគាត់នឹងសងឲ្យបងប្អូនអស់វិញបាទ channel ចុងក្រោយគឺឈ្មោះថា Team
B28 Gaming គឺជា channel លេងពី game បាទ game នេះ game អីគេបងប្អូនគ្នាបាទអូខេបាទ hero ស្អាតមានលក់ទៀតខ្លាំង game ជេអូខេឥឡូវអ្នកលេង game ខ្លាំងហើយល្បីបានលុយច្រើនគាត់បាទអរគុណច្រើនអញ្ចឹងកុំភ្លេចចូលទៅកាន់ channel team B28 Gaming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ណាហើយ pro បើឃើញហើយជួយគ្រប់គ្រងបងប្អូនយើងផងសម្របសម្រួលទាំងអស់គ្នាណាជូនពរជោគជ័យទាំងអស់គ្នាបាទអរគុណបាយបាយ